បាទលោកអ្នកឮសូរខ្ញុំច្បាស់ហើយទេសក់ក្បាលខ្ញុំលោវាឥឡូវឡើងងោឡើងលើបាទអរគុណអានិន I am fine សុខសប្បាយអរគុណដានីច័ន្ទបាទជម្រាបសួរលោកអ្នកប្រុសស្រីទាំងអស់អរុនសុស្ដីពីតំបន់ខ្ញុំបាទរស់នៅបាទខ្ញុំបាទនៅក្នុងទំព័រ Facebook របស់ខ្ញុំបាទបានចុះផ្សាយនៅតំណមួយតកតងនឹងព័ត៌មានដែលមានចំណងជើងថា Blood Bricks How Climate Change is Trapping Cambodians in Modern Slavery ប្រែជាភាសាខ្មែរថាដំអិតណាដំអិតដែលប្រឡាក់ដោយឈាមតើការប្រែប្រួលនៃអាកាសធាតុណាដែលធ្វើទឹកដែលคลายទៅជាណាអន្តៈតាក់ឲ្យមនុស្សនៅកម្ពុជាហ្នឹងជនជាតិខ្មែរហ្នឹងណាធ្លាក់ខ្លួនចូលទៅក្នុងទេសកលសម័យទំនើបអត្តបទនេះខ្ញុំបានចុះផ្សាយកាលពីយប់មិញហើយមកទល់នឹងបច្ចុប្បន្ននេះអស់រយៈពេល8ម៉ោងហើយនៅក្នុង8ម៉ោងនេះខ្ញុំសង្ឃឹមថាមានបងប្អូនកូនក្មួយលោកអ្នកប្រុសស្រីខ្លះដែលចេះភាសាអង់គ្លេសណាស្ទាត់អាចនឹងមើលអាចនឹងអានបាននៅអត្ថបទហ្នឹងដែលសរសេរដោយលោកហាលីរ៉ាប៊ីតសិនណាហើយបានចុះផ្សាយនៅថ្ងៃច័ន្ទកន្លងទៅនេះបច្ចុប្បន្នថ្ងៃពុធហើយនៅក្នុងអត្ថបទហ្នឹងនិយាយអំពីការផ្លាស់ប្ដូរអាកាសធាតុក្នុងលោកដែលបានជំរុញឲ្យកសិករខ្មែរណាចាក់ចោលនៅដីស្រែចម្ការរបស់ខ្លួនហើយคลายទៅជាពលករក្នុងរោងចក្រលអិតលក្បឿងហើយគេបានលើកយកនៅក្នុង timeline របស់ខ្ញុំឥទ្ធិពលខ្មែរបាទគេបានលើកយកថាមានអ្នកសិក្សាស្រាវជ្រាវណាគេបានលើកយកថាមានអ្នកសិក្សាស្រាវជ្រាវណាមានអ្នកសិក្សាស្រាវជ្រាវពី Royal Holloway ណាពី Royal Holloway at the University of London បានគូវាសជាលើកដំបូងស្ដីអំពីបន្លាស់នៃអាកាសធាតុក្នុងលោកដែលជំរុញឲ្យកសិករខ្មែរមួយចំនួនបោះបង់ចោលមុខរបរស្រែចម្ការច្បាលដំណាំរបស់ខ្លួនហើយคลายទៅជាពលករណាคลายទៅជាពលករក្នុងរោងចក្រលអិតលក្បឿងហើយគេដាក់ចំណងជើងនៃព័ត៌មាននេះគេដាក់ថា blood bricks ប្រែថាដុំអិតប្រឡាក់ដោយឈាមក្នុង8ម៉ោងកន្លងទៅនេះខ្ញុំចុះផ្សាយអត្ថបទហ្នឹងណាសំទោស
ខ្ញុំចុះផ្សាយអត្ថបទហ្នឹងបាទខ្ញុំចុះផ្សាយអត្ថបទហ្នឹងខ្ញុំចង់លើកយកអត្ថបទហ្នឹងនឹងរឿងរ៉ាវហ្នឹងមកជម្រាបជូនខ្លះខ្លះដល់បងប្អូនជនរួមជាតិកូនក្មួយជាទីគោរពជាទីស្រឡាញ់រាប់អានលោកអ្នកដឹងហើយថាបច្ចុប្បន្ននេះមានការលើកឡើងនិងឃោសនាយ៉ាងខ្លាំងជាទីបំផុតជាពិសេសដល់ថ្នាក់យកមកធ្វើជានយោបាយអន្តរជាតិលើបន្លាស់អាកាសធាតុណា climate change ការផ្លាស់ប្ដូរនៃអាកាសធាតុក្នុងលោកាបរិយាកាសណានៅក្នុង global environment គេចាត់ទុកថា climate change ហ្នឹងគឺជា a very concern issue ដែលវាคล้ายទៅជានយោបាយអន្តរជាតិមានប្រទេសមួយចំនួននាំគ្នាបង្កើតជាក្រុមចាត់វិធានការណាណាបង្កើតក្រុមចាត់វិធានការលើបញ្ហាបន្លាស់អាកាសធាតុក្នុងโลกនឹងជាដើមមានអង្គការសហប្រជាជាតិយកចិត្តទុកដាក់លើបន្លាស់អាកាសធាតុនឹងជាដើមមានអ្នកវិទ្យាសាស្ត្រដែលតាក់ទងនឹងការសិក្សាស្រាវជ្រាវអំពីបន្លាស់នៃអាកាសធាតុនឹងបានបញ្ចេញនៅទស្សនៈនិងកំហើញរបស់ខ្លួនដែលគេអះអាងថាជា scientific finding របស់ខ្លួនបាទសំទោសអាកាសធាតុនៅខាងខ្ញុំម្ដងក្តៅម្ដងជាក់ដូច្នេះបងប្អូនកូនក្មួយលោកអ្នកគ្រប់ទិសទីសត្វតបានដឹងហើយរឿង climate change នេះណាណាខ្មែរអង្គរបើឆ្លើយ5មិនិតទៀតខ្ញុំប្លុកចោលមកជីវិតរបស់ឯងអត់បានជួបអញទៀតទេឯងដូរឈ្មោះមកអញប្លុកឯងទៀតកុំឆ្លើយអាំបែងក្បាលណានៅចិត្តមើលមិនដឹងជាឯងបែកឬអញបែកទេកុំឆ្លើយឲ្យសោះនាទីនេះនាទីបោះអញទោះទេឯងមិនពេញចិត្តឯងតវ៉ាសំដីស៊ីវិល័យតែបើឯងឆ្លើយឯងដេញឯងចេញ5មិនិតមិនមែនមុខឯងឲ្យអញទេឃើញទេបងប្អូនខ្ញុំឆ្លើយត្រង់ត្រង់ពួកដេរិឆានខ្ញុំឆ្លើយអញអញ្ចឹងណាអញ្ចឹងរឿងបន្លាស់អាកាសធាតុក្នុងโลกនេះណារឿងអាកាសរឿងបន្លាស់អាកាសធាតុក្នុងโลกនេះយើងដឹងទាំងអស់គ្នាបងប្អូនកូនក្មួយនៅស្រុកខ្មែរក៏ដឹងបងប្អូនកូនក្មួយនៅស្រុកណាក៏ដឹងមនុស្សភាគច្រើនដឹងអំពីបញ្ហាបន្លាស់អាកាសធាតុអញ្ចឹងនៅក្នុង climate change នេះយើងលើកយកមកពិចារណាសិនតើបន្លាស់អាកាសធាតុទៅតែនឹងកើតឡើងលើโลกនេះក្នុងពេលថ្មីថ្មីឬចម្លើយឆ្លើយថាមិនមែនទេបន្លាស់អាកាសធាតុណា
បន្លាស់អាកាសធាតុបានកើតឡើងណាបន្លាស់អាកាសធាតុបានកើតឡើងបន្លាស់អាកាសធាតុបានកើតឡើងជាយូរលងណាស់មកហើយណាបន្លាស់អាកាសធាតុបានកើតឡើងជាយូរលងណាស់មកហើយតាំងតែពីកំណរកំណើតនៃផែនដីជាង4000ឆ្នាំជាង4000ឆ្នាំមកនេះណាតាំងតែពីកំណរកំណើតនៃផែនដីជាង4000ឆ្នាំមកនេះបន្លាស់អាកាសធាតុណាណាណាតើអតិពលខ្មែរបងនិយាយត្រូវអូនកន្លែងនេះ timeline យើងអូនដូចយើងមានផ្ទះអញ្ចឹងណាចោលចូលផ្ទះយើងប្រហែលយើងត្រូវវាយវាគ្មានសុជីវធម៌មកយើងត្រូវដេញវាអាហ្នឹងអញ្ចឹងអាហ្នឹងហើយបើយើងការពារខ្លួនយើងបានអូនអញ្ចឹងបន្លាស់អាកាសធាតុលើโลกនេះវាកើតឡើងរាប់ពាន់ឆ្នាំមកហើយឥឡូវខ្ញុំមិននិយាយវែងឆ្ងាយទេណាណាខ្ញុំមិននិយាយវែងឆ្ងាយទេខ្ញុំនិយាយតែ10000ឆ្នាំជាង10000ឆ្នាំជាងមុនណាណាក៏បន្លាស់អាកាសធាតុវាមានរួចទៅហើយហើយផ្ោះតាងជាក់ស្ដែងគឺជនជាតិខ្មែរដែលរស់នៅលើបន្ទះទឹកដីមួយហៅថាកម្ពុជានេះមិនជាជាតិសាសន៍ដែលកើតចាប់បដិសន្ធិនៅលើជ្រោយឥណ្ឌូចិនទេគឺជាមនុស្សដែលត្រាច់ចោះមករស់នៅតាំងរដ្ឋរបស់ខ្លួននៅឯឧបទ្វីបឥណ្ឌូចិននេះហើយពួកហ្នឹងមកពីណាពួកហ្នឹងមកពីតំបន់ឥណ្ឌាបុរាណទេដែលជាសាសជាតិរស់នៅជើងភ្នំហែមពៀនឯនោះទេណាដូច្នេះហើយបន្លាស់អាកាសធាតុមានណាមានកើតឡើងរាប់ពាន់ឆ្នាំមកហើយតែមិនបាច់និយាយឆ្ងាយត្រឹមតែជាង10000ឆ្នាំវាកើតមកហើយសំណួរសួរថាតើមនុស្សមានចំណែកក្នុងបន្លាស់អាកាសធាតុឬទេអ្នកវិទ្យាសាស្ត្រគេស្រាវជ្រាវរកឃើញថាមនុស្សបានចូលរួមចំណែកក្នុងបន្លាស់អាកាសធាតុនៅលើផែនដីនៅក្នុងโลกយើងនេះអញ្ចឹងសួរទៀតថាបើមនុស្សណាបើមនុស្សចូលរួមក្នុងការធ្វើឲ្យកខ្វក់ផែនដីនិងអាកាសធាតុហើយបណ្ដាលឲ្យមានបន្លាស់អាកាសធាតុតើមនុស្សអាចចូលរួមកែបន្លាស់អាកាសធាតុបានឬទេចម្លើយឆ្លើយថាតែចម្លើយនេះមិនមែនចម្លើយអ្នកប្រាជ្ញទេចម្លើយនេះគឺជាចម្លើយរបស់សកសគុណយើងអាចចូលរួមជួយណាជួយតុបតលជួយចាត់ចែងអំពីបន្លាស់អាកាសធាតុក្នុងโลกបានតែជាចំណែកមួយតូចដែលយើងមិនអាចទប់ទល់ឬរុញថយក្រោយ
មិនឲ្យបន្លាស់អាកាសធាតុក្នុងលោកនឹងคลายទៅជាល្អឬអាក្រក់បានទេពលគឺយើងអត់អាចឧទាហរណ៍ថាខ្យល់ភ្យុះមនុស្សយើងអត់អាចទៅទប់ខ្យល់ភ្យុះបានទេតែប្រហែលជាទៅថ្ងៃមុខមនុស្សយើងអាចប្រើកាំជ្រួចបាញ់ដើម្បីបំបែកមេខ្យល់បានមនុស្សយើងមិនអាចទប់ភ្លៀងបានទេតែអាចធ្វើដំបូលជ្រក់ភ្លៀងបានធ្វើបលាយធ្វើស្ទឹងជីកព្រែកចលងដងអូហើយនឹងដាក់ម៉ាស៊ីនបូមពេលភ្លៀងធ្លាក់ខ្លាំងកុំឲ្យលិចលងបានមួយចំនួនតែយើងមិនអាចយកដៃយើងឬប្រើឆាត់ស្វ័យប្រវត្តិវិទ្យាសាស្ត្រគ្របផែនដីមួយចង្ហៀងបានឬប្រទេសមួយមិនឲ្យភ្លៀងធ្លាក់បានទេយើងអាចបាំងឆាត់កុំឲ្យវាក្តៅខ្លាំងយើងអាចធ្វើដំបូលជ្រក់ម្លប់យើងអាចទៅពឹងដើមឈើជ្រក់ម្លប់ហើយយើងអាចដាក់កង្ហារដើម្បីឲ្យខ្យល់ក្តៅនឹងត្រជាក់បានយើងអាចប្រើម៉ាស៊ីនត្រជាក់យើងអាចប្រើផ្លិតបក់យើងអាចមុជទឹកជាដើមឡាក់នឹងឡាក់ដើម្បីចាត់ចែងអាកាសធាតុស្អុះស្អាប់ក្តៅនឹងតែយើងមិនអាចទប់ផែនដីណាណាតែយើងមិនអាចទប់ផែនដីថាមិនឲ្យផែនដីនឹងដូរធាតុអាកាសបានទេនេះគឺជាចម្លើយរបស់ខ្ញុំជាចម្លើយរបស់សុកសកុនមិនមែនអ្នកប្រាជ្ញទេការយល់ឃើញការដឹកចេះដឹងរបស់ខ្ញុំពិចារណាទៅឃើញអញ្ចឹងយើងអត់អាចទប់វាបានទេយើងចាត់ចែងវាអញ្ចឹងចុះហេតុដូចម្ដេចបានជាពិភពលោកមានប្រទេសច្រើនរហូតដល់អង្គការសហប្រជាជាតិបង្កើតនយោបាយតាក់ទងនឹងអាកាសធាតុលើផែនដីរហូតគ្រប់ប្រទេសមានកិច្ចព្រមព្រៀងឬក្រុមព្រមព្រៀងគ្នានៅអឺរ៉ុបមានកិច្ចព្រមព្រៀងនៅអាស៊ីមានការណែនាំនិងការប្រកាសកំណត់ដោយអង្គការសហប្រជាជាតិហេតុដូចម្ដេចបានជាបន្លាស់អាកាសធាតុคล้ายទៅជានយោបាយអន្តរជាតិតាមទស្សនៈអ្នកប្រាជ្ញមួយចំនួនសំទោតាមទស្សនៈអ្នកប្រាជ្ញមួយចំនួនគេថាអានងគឺជាបារម្ភធំបំផុតសម្រាប់ផែនដីដែលគេចង់ឲ្យមនុស្សម្នានៅលើโลกនេះស្រាក់ដៃគ្នាចាញ់លុយចាញ់កាក់ចាញ់ធនធានបង្កើតនៅសកម្មភាពដើម្បីនឹងទប់ទល់បន្លាស់អាកាសធាតុក្នុងโลกឥឡូវទស្សនៈខ្ញុំសពសកុនខ្ញុំអត់បដិសេធទេរឿងនយោបាយអន្តរជាតិតាក់ទងនឹងបន្លាស់អាកាសធាតុតែខ្ញុំអត់ជឿថាមនុស្ស8000លាននាក់នៅលើផែនដីនេះរួមទាំងធនធានទាំងអស់នៅលើផែនដីនេះអាចទប់បន្លាស់អាកាសធាតុក្នុងលោកបាននេះបើក្តៅបាំងឆាប់បើត្រជាក់បក់បើត្រជាក់ដាក់កម្ដៅបើឃ្លានរោគអីហូបណាបើទីធ្លាមិនស្អាតបោះ
ជ្រះកែចរិតអនាម័យណាកាត់បន្ថយភ្លើងឆេះព្រៃណាកាត់បន្ថយណាណាកាត់បន្ថយនៅអ្វីអ្វីចាត់ចែងវាបើភ្យុះធ្វើរ៉ាដាដើម្បីទស្សន៍ទាយឬក៏ប្រើយន្តហោះឬក៏ប្រើផ្កាយរណបដើម្បីថតផ្ចិតរបស់ភ្យុះសង្កេរីហើយធ្វើការប៉ាន់ស្មានភ្យុះសង្កេរីនៃដំណើររបស់វាជលៀសប្រជាជនចេញតែអត់អាចយកដៃទៅទប់ភ្យុះសង្កេរីអត់អាចយកដៃទៅទប់ឬធនធានណាទៅទប់កុំឲ្យផែនដីក្តៅឬផែនដីត្រជាក់អត់មានអាចទប់ឲ្យទឹកកកនៅភាគខាងជើងនៃប៉ូលឈប់អលាយហើយក៏អត់អាចប្រើសកម្មភាពនឹងលុយកាក់ទាំងអស់ទៅជំលាសត្វពាហនៈលើទីតាំងភូមិសាស្ត្រមួយមកនៅភូមិសាស្ត្រមួយបានទាំងអស់ទេដូចជាមានកោះមួយនៅមហាសមុទ្រប៉ាស៊ីហ្វិកឈ្មោះកោះការ៉ាប៊ីដែលកោះហ្នឹងពី30ឆ្នាំអីហ្នឹងអាចលិចដែរមានន័យថាមនុស្សរាប់ម៉ឺននាក់នៅលើកោះហ្នឹងនឹងបាត់បង់ទីលំនៅឋានរបស់ខ្លួនដោយសារទឹកសមុទ្រវាលិចគេអាចបង្កើតចរន្តកម្មវិធីជំលៀសប្រជាជននៅការ៉ាប៊ីហ្នឹងចេញតែគេអត់អាចយកស៊ីម៉ង់ទៅចាក់ឲ្យកោះការ៉ាប៊ីនឹងខ្ពស់ជាងសមុទ្រណាហើយរស់នៅបន្តទេគេក៏អត់អាចធ្វើសកម្មភាពទប់មិនឲ្យទឹកសមុទ្រឡើងដែរពីព្រោះការកកើតនៃផែនដីយើងសិក្សាដឹងផែនដីពីមុនអត់មានការបែងចែកឧបទ្វីបទេនិងទ្វីបទេផែនដីជាប់គ្នាប៉ុន្តែដោយសារតែវិវឌ្ឍនាការរបស់ធម្មជាតិផែនដីក៏ឈានចូលទៅដល់ចំណុចមួយដែលញែកគ្នាហើយវិវឌ្ឍនាការហ្នឹងក៏បង្កើតនៅការញែកហ្នឹងសមុទ្រក៏ហូរចូលមកជ្រៀកបែងចែកផែនដីហ្នឹងរហូតដល់ធ្វើឲ្យខ្ញុំឆ្ងល់ថាទ្រឹស្ដីនៃការត្រាច់ចោរបស់សត្វមនុស្សចេញពីដែនអាហ្វ្រិកហ្នឹងវាមកយ៉ាងម៉េចបើបច្ចុប្បន្ននេះឃើញថាទ្វីបទាំងឡាយហ្នឹងមានទ្វីបមួយចំនួនបែងចែកដោយដែនសមុទ្រជ្រៅវាធ្វើឲ្យខ្ញុំអត់ជឿប៉ុន្តែដល់ពេលខ្ញុំសិក្សាពីធរណីវិទ្យាទើបខ្ញុំដឹងថាផែនដីហ្នឹងវាប្រេះវាបែកវាញែកគ្នាហើយសមុទ្រហ្នឹងបានចូលទៅក្នុងចន្លោះនៃការបែងចែកផែនដីហ្នឹងទើបកើតទៅជាទ្វីបនិងអបទៅទ្វីបទាំងឡាយនិងដែនកោះទាំងឡាយលក្ខនឹងលក្ខបន្ទាប់មកទៀតគំនោកនៃការគោកផែនដីមួយចំនួនក៏បានកើតឡើងដែរដោយសារតែវិវឌ្ឍនាការនៃផែនដីក៏បានកលែងដែលជាប់លិចទឹកពីដើមដូចជាចេនឡាភាគខាងក្រោមក៏คล้ายទៅជាទឹកដីកម្ពុជាក្រោមដែលយើងហៅថាវៀតណាមភាគខាងត្បូងសប្ដងថ្ងៃនេះណារីឯពី5ទៀងមកកពតដែលធ្លាប់តែជាឆ្នេរត្រង់ឥឡូវคล้ายទៅជាឆ្នេរកោងដោយសារដីដុះមានកោះមួយចំនួនដូចជានៅម្ដុំកោះពេជ្រឥឡូវคล้ายទៅជាចំណុចគោកហើយក៏មានច្រាំងទន្លេមួយចំនួនបានបាក់ស្រុតចុះទៅហើយដីដែលធ្លាប់គោកដូចនៅចាប់
តាមបណ្ដោយទន្លេមេគង្គចុះទៅខាងក្រោមដីគោកមួយចំនួនបានបាត់បង់ហើយคลายទៅជាលំហូរទឹករីឯស្ទឹងសៀមរាបដែលជាស្ទឹងជីសោះក៏คลายទៅជាអត់ត្រង់ហើយក៏คลายទៅជាស្ទឹងដែលបើអ្នកមិនដឹងសាវតាចាត់ទុកថាជាស្ទឹងធម្មជាតិលក្ខណៈផ្លូវថ្នល់សម័យមហានគរបានស្រុបចុះទៅក្នុងបឹងទន្លេសាបលក្ខណៈវិវត្តនីយការទាំងឡាយនេះអត់មានមនុស្សណាទុកបានទេមនុស្សថែទាំបានចាត់ចែងបានប៉ុន្តែគេអត់ទុកគេអត់ទុកទល់វាបានទេវាជាការលូតលាស់ជាការប្រែប្រួលនៃផែនដីវាជាការលូតលាស់ជាការប្រែប្រួលនៃភូមិសាស្ត្រវាជាការលូតលាស់និងការប្រែប្រួលនៃទឹកដីអញ្ចឹងបន្លាស់អាកាសធាតុក្នុងโลกអត់មានចំពោះខ្ញុំសុកសគុណអត់ជឿថាយកលុយទៅជះយកគ្រឿងចាក់ទៅដាក់វាទប់ទល់បានទេចុះហេតុដូចម្ដេចបានវាមានចំណាប់អារម្មណ៍ខ្លាំងនឹងការផ្សព្វផ្សាយខ្លាំងពីបន្លាស់អាកាសធាតុនយោបាយការបរទេសនេះណាណានយោបាយការបរទេសនេះណានយោបាយការបរទេសនេះនយោបាយអន្តរជាតិនេះនយោបាយការបរទេសនេះគឺជានយោបាយដែលខ្ញុំឃើញស្នូលបណ្ដូលរបស់វាតាក់ទងនឹងសេដ្ឋសាស្ត្រតាមការពិតវាជានយោបាយតាក់ទងនឹងអាកាសធាតុក្នុងលោក Of course it is a climate change policy but it is rooted in economics issues ណាវាតាក់ទងនឹងសេដ្ឋសាស្ត្របងប្អូនហើយដល់ពេលយូរយូរទៅខ្ញុំឃើញក្រុមមួយបានកេងចំណេញពីនយោបាយហ្នឹងឧទាហរណ៍ខ្ញុំឲ្យឧទាហរណ៍មួយស្រួលស្ដាប់កោះការ៉ាប៊ីចិត្តលិចហ៎ណាលោកអ្នកទៅ YouTube ទៅមើលទៅចិត្តលិចហ៎ចុះម៉េចបានជាមានអ្នកស្រាវជ្រាវទៅចំណាយពេលមើលផ្កាថ្មទៅចំណាយពេលមើលដីមើលធ្លីមើលសត្វត្រីមើលអីហើយចុះម៉េចក៏គេមិនព្រមបង្កើតកម្មវិធីជំនះប្រជាជនចាញ់ដោយប្រើអណ្ដោប្រវេសឲ្យប្រជាជននៅលើកោះការ៉ាប៊ីនឹងទៅនៅប្រទេសនានាម៉េចបានគេអត់គិតម៉េចក៏គេនាំគ្នាទៅពាក់ប្រដាប់វិទ្យាសាស្ត្រដើម្បីនឹងស្ទង់មើលផ្កាថ្មស្ទង់មើលត្រីស្ទង់មើលការហូរដាច់នៃខ្សាច់ឆ្នេរសមុទ្រវ៉ះកំពស់ទឹកហើយតាមដានហើយបង្កើតទិន្នន័យយកមកផ្សាយប៉ុន្តែមនុស្សរស់នៅលើកោះការ៉ាប៊ីណាមនុស្សរស់នៅលើកោះការ៉ាប៊ីបងប្អូនណាណាគេអត់គិតគូថាអូឥឡូវនេះនានាប្រទេសអាណិតប្រជាជននៅលើកោះការ៉ាប៊ីណាណាអណត្តប្រជាជនប្រទេសនានាដែលអភិវឌ្ឍទៅដាក់ក្រមអន្តោប្រវេសន៍មួយដើម្បីសម្ភារយកប្រជាជនការ៉ាប៊ីនឹងទៅនៅដែនគោកអត់មានណាគិតទេបងប្អូនទុកឲ្យគ្នានៅបាយទឹកសមុទ្រលេងទៅហ្នឹងទៅណាចំណែកលុយកាក់មួយចំនួននាំគ្នាទៅវាស់ផ្កាថ្មទៅសិក្សាផ្កាថ្មទៅសិក្សាអំពីកម្លាតនៃថ្មក្នុងក្រោមសមុទ្រមើលចរាចរណ៍នៃមច្ឆជាតិលក្ខណៈណាវាមិនបានជា
ទៅយកចិត្តទុកដាក់នឹងអញ្ចឹងមិនយកចិត្តទុកដាក់ជីវិតមនុស្សនៅលើកោះការ៉ាបីនឹងទេពីព្រោះអីពីព្រោះបើសិនជាគិតអំពីអណ្ដោប្រវេសអាក្រមអ្នកវិទ្យាសាស្ត្រវាអត់ការធ្វើអញ្ចឹងអាក្រមអ្នកវិទ្យាសាស្ត្រដែលវារៀនចប់នឹងវាចង់ធ្វើកិច្ចការរបស់វាវាសុំលុយយកទៅប្រើប្រាស់ធ្វើកិច្ចការរបស់វានឹងវាសុំលុយពីណាបងប្អូនវាមិនមែនសុំលុយពីកម្ពុជាទេវាមិនមែនសុំលុយពីវៀតណាមទេវាមិនមែនសុំលុយពីដៃគោវាសុំលុយពីក្បាលខ្ញុំនេះខ្ញុំបងតាក់ចង់ប្រកាច់ណាមិនមែនការ៉ាបៀនទេការ៉ាបីនៅ Pacific Island ណាណាវាដកយកពន្ធដារខ្ញុំនេះទៅប្រើហើយវាប្រើមិនមែនជួយផែនដីទេគាត់តែជាការងារដែលវាបានប្រាក់ខែតាមរបៀប funding អាហ្នឹងមួយមួយទៀតមុននឹងលុយកាក់ហ្នឹងធ្លាក់ទៅដល់អាអ្នកវិទ្យាសាស្ត្រអស់ហ្នឹងសមាគមអ្នកវិទ្យាសាស្ត្រអស់ហ្នឹងដើម្បីសិក្សាដើម្បីអីយកលុយពន្ធដារទៅចាយអស់រាប់ពាន់លានក្នុងមួយឆ្នាំមួយឆ្នាំបានជាមនុស្សដូចខ្ញុំមនុស្សនៅបារាំងមនុស្សនៅអាល្លឺម៉ង់មនុស្សនៅអេស្ប៉ាញមនុស្សនៅជប៉ុនចង់ដាច់កកហើយចុះបើយើងចង់ជួយមនុស្សដែលរស់នៅទីតាំងដែលទឹកសមុទ្រចូលឡើងយើងទៅអណ្ដោវេះពួកហ្នឹងចាញ់ទៅណាវាមិនបានជាចំណាយពេលចោលបងប្អូននឹងនេះមានអ្នកអង្គុយមើលសត្វហាមានអ្នកអង្គុយដើរជួយស្រោចស្រង់ត្រីឆ្លាមមានអ្នកជួយស្រោចស្រង់នេះជួយស្រោចស្រង់នោះប៉ុន្តែអត់មានអ្នកជួយស្រោចស្រង់មនុស្សទេណាស្រោចស្រង់មនុស្សមានកម្មវិធីតិចណាស់ប៉ុន្តែស្រោចស្រង់អាចអីក៏ស្រោចស្រង់ដែរនៅក្នុងនាម humanity នៅក្នុងនាមមនុស្សធម៌និងនៅក្នុងនាមលោកធម៌មានមនុស្សមួយចំនួនគេចង់ជួយគេចង់ជួយផែនដីប៉ុន្តែគេអត់ជួយមនុស្សទេហើយគេយកលុយពីប្រទេសអភិវឌ្ឍន៍ដូចអាមេរិកអីជាដើមហ្នឹងយកទៅណាអានឹងហើយដែលជាទណ្ឌកម្មមកពួកខ្ញុំណាពួកខ្ញុំនៅអាមេរិកនៅបារាំងនៅអឺរ៉ុបដតៃនៅប្រទេសអភិវឌ្ឍន៍ហ្នឹងណាណាណាគឺរងគ្រោះដោយសារតែនយោបាយវាបោកប្រាស់អញ្ចឹងវាបោកប្រាស់អញ្ចឹងហើយបន្តមកទៀតអានយោបាយបរិស្ថានស្អាតហ្នឹងណានៅស្រុកអាមេរិកណាមិនក៏មិនធ្វើច្បាប់ចោលសម្រាមគេអាចផាកពិន័យយានយន្តបានចុះមិនក៏មិនធ្វើច្បាប់ផាកពិន័យមនុស្សចោលសម្រាមក្រៅធុងប្រសិនបើភូមិឋាននៅក្នុងសហរដ្ឋអាមេរិកនេះគេផាកពិន័យមិនបាច់ផាកច្រើននេះតែ10ដុល្លារទេអ្នកណាចោលសម្រាមនៅទីសាធារណៈបើប៉ូលីសឃើញក្រសួងមានសមត្ថកិច្ចឃើញផាកបានលុយមិនស្ទើរទេយកទៅទិញម៉ាស៊ីនបោសសម្រាមចុះម៉េចបានជាគេមិនផាកពីនេះគេបែរជាខំប្រឹងយកលុយទាំងពាន់លានទៅចាយលើការសម្អាតបរិស្ថានតែគេអត់ប្រ
ដៅក្មេងនៅក្នុងសាលាស្រុកអាមេរិកអត់ប្រដៅក្មេងឲ្យស្អាតទេអត់ប្រដៅក្មេងឲ្យលាងដៃអត់ប្រដៅក្មេងឲ្យជូតតុកអត់ប្រដៅក្មេងឲ្យបោសសម្រាមក្មេងនៅក្នុងថ្នាក់អត់បោសសម្រាមទេដាក់ក្មេងបោសសម្រាមណាណាណាដាក់ក្មេងឲ្យបោសសម្រាមគេថាជិះជាន់ពលកម្មក្មេងបបួលក្មេងជូតតុកគេថាជិះជាន់ពលកម្មក្មេងប្រគុនអាចនៅតាមសាលាគេសុកចិត្តជួលមនុស្សឲ្យ50000ទៅ70000មួយឆ្នាំដើម្បីទៅលៀងប្រគុនឲ្យលៀងអត់ជ្រះទៀតតែត្រង់ក្មេងចេះថែរក្សាប្រគុនខ្លួនឯងគេថាជិះជាន់ពលកម្មនៅតាមផ្លូវថ្នល់នៃសហរដ្ឋអាមេរិកពួកជនជាតិភាគតិចចោលសម្រាមជាងពួកអាមេរិកស្បែកសណាអត់យកចិត្តទុកដាក់ក្នុងការសម្អាតទេពីព្រោះអាងថាសហគមន៍នឹងមិនមែនបោះខ្លួនជនអន្តោប្រវេសន៍ខុសច្បាប់នៅក្នុងសហរដ្ឋអាមេរិកអត់ជួយថែរក្សាសន្តិភាពសង្គមទេព្រោះចាត់ទុកថាខ្លួនមកអត់មានក្រដាសស្នាមអត់ត្រូវការថែទាំណាបន្ទាប់មកទៀតអត់ជួយបង់ពន្ធទេណាជនជាតិស្បែកខ្មៅយល់ឃើញថាប្រទេសអាមេរិកកើតឡើងដោយពួកស្បែកសដូច្នេះចង់ជួសអាចតាមផ្លូវបានក៏ជួសទៅពីព្រោះទុកឲ្យពួកអាស្បែកសវាទទួលខុសត្រូវពីព្រោះដូនតារបស់ស្បែកខ្មៅជាទាសកររបស់ស្បែកសអញ្ចឹងបំណុលទាសកនេះសងមិនចេះចប់ទេជនជាតិស្បែកខ្មៅបបួលគ្នាអត់រៀនវត្តសាសអត់ថែទាំណាអត់នៅគឺទៀមទាឲ្យសង្គមហ្នឹងដែលគេចាត់ទុកថាជាសង្គមពួកស្បែកសហ្នឹងឲ្យសងជំងឺចិត្តគេពីព្រោះដូនតាមកកងពូជបោគេជាទេសកលគេហៅថាណាគេហៅថាជាពាក់បំណុលដែលមិនចេះចប់ណាដូច្នេះហើយពួកស្បែកសមួយចំនួនវាឆ្លាតពួកស្បែកសមួយចំនួនវាឆ្លាតវាទៅកាន់ជើងស្បែកខ្មៅវាទៅបង្កើតនយោបាយបរិស្ថានណាអីណាធាតុអាកាសស្អាតអីណាស្អីស្អីស្អាតប៉ុន្តែស្អាតមិនកើតបើសម្រាមពេញថ្នល់នោមឆេះឡប់ណាបន្តមកទៀតណាជនជាតិអាមេរិកកាំងមួយចំនួនដែលជាអ្នកកើតនៅអាមេរិកអត់ចង់ធ្វើការធ្ងន់ទេដូច្នេះហើយត្រូវការពលកម្មតែតម្លៃទាបនៅតាមកសិដ្ឋាននានាយកសិតតែមនុស្សអត់ច្បាប់មកធ្វើមនុស្សអត់ច្បាប់នឹងពេលមកធ្វើក៏គ្នាអត់យល់ពីបរិស្ថានតោះអញ្ចឹងទៅនាំគ្នាបំផ្លាញបរិស្ថានហើយពួកស្បែកសមួយចំនួនដែលឆ្លាតបង្កើតការងារមួយហៅថា environmental protection ឬ environmental ណាណាឬក៏ environmental ណា advocate អីជាដើមយុដារាស្ដាប់ស្រុកខ្មែរក៏នៅបានដែរក្មួយរឿងអីស្រុកខ្មែរនៅមិនបានក្មួយណាក្មួយឯងនៅណាយូដាថាក្មួយឯងនៅណាណាក្មួយឯងនៅស្រុកខ្មែរនៅបរទេសក្មួយឯងប្រាប់មើលនៅស្រុកខ្មែរមានអីបាក់ក្មួយសុខភាពដាំជីដាំខ្ទឹមយកចិត្តទុកដាក់លាងដៃមួយទឹកស្រុកខ្មែរមានឱកាសរស់យ៉ាងស្រួលណាណាអញ្ចឹងទាំងអស់នឹងតកតងនឹងបន្លាស់អាកាសធាតុក្នុងលោកបើនិយាយពីវិទ្យាសាស្ត្រវិញ
វាមានការទស្សន៍ទាយដែលគេហៅថា scientific prediction គឺការទស្សន៍ទាយជាវិទ្យាសាស្ត្រថាក្នុងប្រមាណ10000ឆ្នាំប្រមាណ1000ឆ្នាំប្រមាណ100ឆ្នាំទៅមុខទៀតផែនដីទៅអញ្ចេះទៅអញ្ចោះអានឹងឆ្ងាយណាស់បងប្អូនណាអានឹងឆ្ងាយណាស់ហើយអានោះអត់មានអវ័យដែលអាចយកលុយហើយនឹងធនធានឥឡូវទៅទប់អានឹងបានទេអញ្ចឹងសរុបមកមានន័យថាម៉េចសរុបមកថាបើចង់ឲ្យផែនដីនឹងស្អាតណាម្នាក់ម្នាក់ចាប់ផ្ដើមពីការលាងដៃហើយអង្កត់អាចហើយនឹងកាន់ពងក្ដោនោមឡើងទៅបើមនុស្សចេះប្រមូលសម្រាមចេះចាត់ចែងសម្រាមណាចេះលាងដៃចេះមុជទឹកណាចេះរៀបរាប់សណ្ដាប់ធ្នាប់នៃការរស់នៅចេះកែកុនណាណាយូដាថានៅប្រទេសណាក៏លំបាកហើយប្រទេសណាក៏មានសំណុកដែរគេមិនដែលប្រើខួរក្បាលខ្លីដូចក្មួយទេអញ្ចឹងពេលក្មួយឈឺពោះក្មួយប្រាប់ខ្លួនឯងវិញថាទៅងាប់ទៅទៅកើតមកវិញកើតជីវិតដែលអត់ចេះឈឺពោះអញ្ចឹងទៅហើយដល់ពេលក្មួយស្ទះនោមក្មួយថាអញនឹងទៅងាប់ដើម្បីកើតមកវិញឲ្យនោមធូរអញ្ចឹងទៅអានឹងមិនមែនសេដ្ឋកិច្ចពិភពលោកមិនមែនសេដ្ឋកិច្ចមនុស្សទេក្មួយដូច្នេះការតវ៉ារបស់ក្មួយគឺជាគំនិតល្ងងខ្លៅគេហៅផ្កើនណាហើយបើជួបហ៊ុនសែនត្រូវកភ្លៀងត្រូវកភ្លៀងរបស់ហ៊ុនសែនពួកគណៈបកប្រជាជនផ្ទះក្មួយមកកភ្លៀងពីព្រោះគេហៅថាអត់ដឹងអីដូចជាពាក្យថាខ្ញុំអស់កម្លាំងដោយឃ្លានបាយហ៎បើឃ្លានបាយមិនជ្រាំទៅតែយើងអត់គិតអំពីតរបាយណាមកច្រំយល់ទេក្មួយខ្ញុំនិយាយពីការលំបាកឲ្យក្មួយបានដឹងខ្ញុំនិយាយអំពីកិច្ចការឲ្យក្មួយបានដឹងក្មួយអត់យកទៅដឹងក្មួយផ្កើនណាបើនៅស្រុកគេពិបាកមិននៅស្រុកខ្មែរទៅខ្ញុំនៅស្រុកខ្មែរក៏ខ្ញុំជាចវាយក្មួយខ្ញុំត្រួតក្មួយបានខ្ញុំកាន់កាប់ក្មួយបានពីព្រោះខ្ញុំគិតចំណែកក្មួយមកនៅអាមេរិកក៏កញ្ចេះគេដែរខួរក្បាលដូចក្មួយមកនៅអាមេរិកក៏កញ្ចេះគេនៅស្រុកខ្មែររឹតតែធ្វើកញ្ចេះគេទៀតពីព្រោះអត់យល់អ្វីដែលពូចង់ឲ្យក្មួយយល់គឺចង់ឲ្យក្មួយធ្វើម្ចាស់គេដាប់បាននៅយូដាថាបើក្មួយគិតអញ្ចឹងក្មួយមិនបាច់ចាំបាច់ក្មួយកើតនៅស្រុកខ្មែរក្មួយទៅកើតនៅឋានប្រអិនក៏ដោយក៏កញ្ចេះគេដែរពីព្រោះក្មួយអត់ព្រមយល់យល់ទេអាហ្នឹងអញ្ចឹងទេអញ្ចឹងស្ដាប់តទៅទៀតបន្លាស់អាកាសធាតុលោកនេះបន្លាស់អាកាសធាតុលោកនេះមនុស្សយើងអាចជួយទប់ទល់ណាចុះអ៊ំមកបានតាអ៊ំមានលុយមានកាក់មានចំណេះដឹងអ៊ំមកពេលណាក៏បានដែរក្មួយមានណាហាមក្មួយកូនអត់មានណាបន្លាស់អាកាសធាតុលោកនេះយើងអាចជួយបានតែមួយចំណែកតូចហើយយើងមិនចាំបាច់ចេញធនធានយើងច្រើនហួសហេតុពេកទេគឺយើងជួយជ្រោមជ្រែងដោយអរិយាបថពោលគឺយើងលាងដៃយើងមុជទឹកយើងកុំចោលសំរាមតពីតពាយើងជីកបង្គន់អនាម័យយើងបន្ទោបង់មានក្រិតក្រមណាណាយើងកុំប្រើណា
យើងកំប្រើនៅអវ័យដែលវាស្មោកគ្រោកពេកណាហើយយើងវិចខ្ចប់អវ័យអវ័យឲ្យល្មមសំសួនណាណាយើងយើងជួយចូលរួមក្នុងការសម្អាតបរិស្ថានយើងជួយចូលរួមដើម្បីឲ្យផែនដីហ្នឹងស្អាតស្អំមួយចំនួនតូចតែយើងអត់អាចទប់ភ្យុះបានយើងអត់អាចទប់ភ្លៀងបានយើងអត់អាចទប់ដុំថ្មដែលបាក់ធ្លាក់មកឆេះភ្លើងព្រៃទេតែយើងអាចពន្លត់ភ្លើងព្រៃឬយើងអាចជីកបន្លាយកាត់តាមព្រៃធំធំដើម្បីកុំឲ្យរៀលភ្លើងព្រៃបានយើងអាចដោះស្រាយដោយចម្រោះផ្សែងឡានបានតែយើងមិនអាចឈប់ជិះឡានបានទេណាយើងអាចកែជីធម្មជាតិបានប្រើប្រាស់ជីធម្មជាតិដើម្បីធ្វើកសិកម្មតែយើងមិនអាចឈប់ដាំបានទេយើងអាចបង្កើតប្រព័ន្ធចម្រោះទឹកស្អាតដើម្បីហូបតែយើងមិនអាចឈប់ហូបទឹកបានទេណាណាណាតែយើងមិនអាចឈប់ហូបទឹកបានទេអញ្ចឹងការដោះស្រាយបន្លាស់អាកាសធាតុលោកហ្នឹងគឺយើងធ្វើដោយអរិយាប័ត្រដល់ពេលអាអ្នកខូចវាមកកេងប្រវញ្ចបង្កើតនយោបាយដើម្បីយកលុយរាប់ពាន់លានទៅចាយវាយ៉ាប់យើងបងប្អូនដូចនៅអាមេរិកអញ្ចឹងបង្រៀនក្មេងឲ្យចេះចោលសម្រាមបង្រៀនមនុស្សដូចជួបពួកជនជាតិស្បែកខ្មៅដើរទៅណាក៏ដោយបងប្អូនអើយសូមបីតែហែកស្គរក្របមួយក្របខ្ញុំមិនមែនប្រកាន់ទេណាបងប្អូនហែកខ្វោកដាក់ក្នុងមាត់តម្លាក់សបកស្គរក្របនៅមុខណាបងប្អូនអត់នេះទេមានចំនួនតិចណាស់ដែលហុចសម្រាមនឹងឲ្យគេបោះចោលណាជនជាតិភាគតិចក៏អញ្ចឹងដែរធ្វើអីចោលនៅហ្នឹងធ្វើអីចោលហ្នឹងពីព្រោះមិនមែនទីតាំងរបស់ខ្លួនមិនមែនភូមិឋានខ្លួនមិនមែនទឹកដីខ្លួនខ្លួនអត់ខ្វល់អាហ្នឹងហើយកែអរិយាប័ត្រណាយើងកែអរិយាប័ត្រទៅវាស្អាតផែនដីហើយវាជួយមួយចំនួនហើយមិនបាច់យកលុយទៅជះទេឧទាហរណ៍រឿងមួយបើសិនណាជាយើងញ៉ាំអីអីក្នុងគ្រួសារជំនួសការញ៉ាំចានកដាស់ណាយើងញ៉ាំចានធម្មតាហើយយើងញ៉ាំហើយពេលយើងញ៉ាំហើយញ៉ាំខុសពេលគ្នាក៏ដោយយើងប្រមូលចានហ្នឹងយើងត្រាំទឹកសាប៊ូហើយយើងលាងចានហ្នឹងតែម្ដងយើងប្រើទឹកអស់តិចហើយយើងជួយសម្អាតបរិស្ថានផ្ទុយទៅវិញនៅស្រុកអាមេរិកនៅស្រុកបារាំងនៅស្រុកអឺរ៉ុបគេបដៅឲ្យញ៉ាំចានកដាស់គេថាញ៉ាំឲ្យបោះចោលទៅវាស្អាតផែនដីជាងវាមានស្អាតផែនដីឯណាការញ៉ាំបាយញ៉ាំទឹកលើកែវកដាស់លើចានកដាស់ដល់ពេលគេផលិតអាចានកដាស់នឹងមកវិញគេថា recycling គឺការយកវត្ថុធាតុដែលមានហើយយកទៅច្នៃបង្កើតចានបង្កើតកែវមកវិញចុះអាលោហៈហើយនឹងគ្រឿងផ្សំដើម្បីផលិតនោះសត្វជាតិគីមីតើណាមិនក៏មិនគិតផងហើយចុះអាស្អីស្អីដែលគេផលិតឡើងនោះដូចជាគេបបួលយើងឲ្យប្រើឡានដាក់ថ្ម7ជំនួសការចាក់សាំងគេប្រាប់យើងថា
ឲ្យយើងនឹងណាគេប្រាប់ថាឲ្យយើងនឹងប្រើឡានដាក់ថ្មពិលជួយបរិស្ថានអត់ជួយបរិស្ថានទេពេលព្រោះដល់ពេលថ្មពិលនឹង5ឆ្នាំឬ10ឆ្នាំវាខូចយកវាទៅបោះចោលឯណាគេកុហកយើងថាប្រើវារីអកេសនីវាស្អាតបរិស្ថានវាអត់ស្អាតបរិស្ថានទេពេលព្រោះវារីអកេសនីមិនអាចចែកចាយបានឆ្ងាយទេដើម្បីចែកចាយបានឆ្ងាយគេត្រូវមាន storage system ដើម្បីមាន storage system នៅពេលដែលវាខូចយកវាទៅបោះចោលឯណាมันស្អុយបរិស្ថានទេហើយបន្ទាប់មកទៀតនៅពេលដែលគេប្រើវារីអកេសនីណានៅពេលដែលគេប្រើវារីអកេសនីក៏អាទឹកធ្លាក់ដែលវាហូរចង្ហុកទៅតាមវិថីទឹកហ្នឹងវាធ្វើឲ្យខូចបរិស្ថានដែរបន្ទាប់មកទៀតគេកុហកយើងគេថាវាយោអកេសនីវាស្អាតបរិស្ថានគឺដាក់កង្ហាដើម្បីយកខ្យល់ខ្យល់ហ្នឹងទាញឌីណាម៉ូឌីណាម៉ូហ្នឹងវាចែកចាយអកេសនីទៅគេហៅអាហ្នឹងស្អាតបរិស្ថានកុហកទេពីព្រោះអាឌីណាម៉ូហ្នឹងកាលណាវាវិលទៅអាទីតាំងដែលកង្ហាហ្នឹងវាវិលអត់មានសัตว์រួមទាំងមច្ឆជាតិផងអត់ហ៊ានមកចិត្តអាឌីណាម៉ូអាទាំងហាលនឹងទេអញ្ចឹងវាប៉ះពាល់បរិស្ថានដូចគ្នាបន្ទាប់មកទៀតសំខាន់ជាងគេបំផុតគឺ transportation and storage ការបញ្ជូនអកេសនីទៅទីឆ្ងាយពីទឹកពីខ្យល់ហើយនឹងការផ្ទុកស្ដុកអកេសនីដើម្បីទុកកម្លាំងអកេសនីសម្រាប់ចែកចាយប្រើប្រាស់វាត្រូវការថ្មសន្សំអកេសនីថ្មសន្សំធម្មពលទាំងអស់ហ្នឹងដល់ពេលវាខូចទៅបោះចោលកន្លែងណាព្រោះអាហ្នឹងជាតិពុលខ្លាំងណាស់អញ្ចឹងខូចបរិស្ថានដូចគ្នាតែគេកុហកប្រជាជនក្នុងលោកគេថាវារីអកេសនីស្អាតបរិស្ថានណាវាយោអកេសនីស្អាតបរិស្ថានអត់មានស្អាតបរិស្ថានទេគឺទាំងអស់ហ្នឹងបំផ្លាញបរិស្ថានដូចគ្នាណាអញ្ចឹងរបស់ដែលមិនបំផ្លាញបរិស្ថានវាមានខ្លះដែរប៉ុន្តែមនុស្សនៅក្នុងលោកនេះអត់ហ៊ានប្រើពីព្រោះគេអត់ទាន់គ្រប់គ្រងកម្រិតហានិភ័យបានអ្វីទៅហៅថាគ្រប់គ្រងកម្រិតហានិភ័យឧទាហរណ៍ជប៉ុនអឺរ៉ុបអាមេរិករកឃើញ thermal energy គឺការយកកម្ដៅស្នូលផែនដីយកកម្ដៅផែនដីធ្វើជាថាមពលណាតែគេខ្លាចគេខ្លាចចោះផែនដីទៅយូរយូរផែនដីផ្ទុះងាប់មនុស្សណាអបន្ទាប់មកទៀតគេប្រើ space energy គឺការស្រង់យកថាមពលនៅក្នុងលំហអាកាសឲ្យបាញ់ចូលផែនដីប្រើឧបករណ៍ថ្លៃពេកចំណែកឯកាំរស្មីថាមពលដូចជាសូរិយាថាមពលណាពន្លឺថាមពលដើម្បីបង្កើតថាមពលអស់នឹងបានគេត្រូវធ្វើបន្ទាគេហៅ solar panel ហើយដើម្បីបំពេញសេចក្តីត្រូវការរបស់ពិភពលោកគេត្រូវដាក់អាបន្ទះនឹងឲ្យធំធំឲ្យច្រើនដែលគេហៅថាចំការកាំរស្មីផលិតអគ្គិសនីឬក៏ហៅថា solar panel farm to produce a large ណា
wattage or voltage of electricity ដល់អញ្ចឹងទៅអាដីដែលគេដាក់បន្ទះសូឡានេះវាត្រូវអស់ដីដើម្បីនឹងណាវាត្រូវអស់ដីដើម្បីនឹងធ្វើច្បារដំណាំវាត្រូវអស់ដីធ្វើកសិកម្មវាត្រូវអស់ដីធ្វើផ្ទះអញ្ចឹងនៅក្នុង economic theory អាឡរបស់ហ្នឹងវានៅតែប៉ះពាល់បរិស្ថានឃើញទេបងប្អូនចំណែករឿងមួយទៀតមានការឃោសនាទៀតគេថាធ្យូងថ្មវាក៏ក្រិចណាស់ដូច្នេះប្រទេសមួយមួយឈប់ប្រើធ្យូងថ្មកុហកទៀតធ្យូងថ្មវាក៏ក្រិចប៉ុន្តែគេអាចច្រោះវាបានហើយយកមកប្រើស្អាតដូចគ្នាចុះម៉េចបានជានយោបាយប្រទេសខ្លះបំបត្តិធ្យូងថ្មដូចជានៅសហរដ្ឋអាមេរិកគេបានកាត់បន្ថយធ្យូងថ្មរហូតរ៉ែធ្យូងថ្មត្រូវខ្សែធនមនុស្សមួយចំនួនធំអត់មានការងារធ្វើទេពីព្រោះនៅតំបន់ដែលគេរស់នៅហ្នឹងវាសម្បូរតែធ្យូងថ្មអញ្ចឹងនៅពេលដែលពួកឆ្វេងនៅអាមេរិកបានពពាយនាយប្រកាសថាធម្មពលធ្យូងថ្មក៏ក្រិចណាស់គេបានបញ្ជាធ្វើក្រិតក្រមធ្វើច្បាប់ឲ្យបិទឧស្សាហកម្មដុតធ្យូងថ្មនៅពេលដែលឧស្សាហកម្មដុតធ្យូងថ្មត្រូវបានបិទកម្មកររ៉ែធ្យូងថ្មអស់ការងារធ្វើណាការធ្វើដំបូលផ្ទះប្រក់ដោយបន្ទះទទួលកម្មរស្មីវាជួយមួយចំនួនប៉ុន្តែយើងគិតអញ្ចឹងព្រះធម៌ធម្មជាតិអានឹងផ្ទះយើងតូចតូចហើយចូលបើសិនណាជាយើងធ្វើរោងចក្រមួយផលិតដែលរោងចក្រនោះមានត្រូវការធម្មពលខ្លាំងតែយើងអាចដាក់បន្ទះនឹងលើដំបូលរោងចក្រទទួលបាននៅធម្មពលអគ្គិសនីគ្រប់គ្រាន់សម្រាប់ប្រើទេអត់ទេកូនអត់ទទួលអត់បានទេ because the solar panel system does not provide enough energy to sustain the industry ដូច្នេះនយោបាយនៅក្នុងប្រទេសធំធំបើសិនជាគេកាត់ចោលជួងថ្មបើគេកាត់ចោលអូស្មានធម្មជាតិគេកាត់ចោលសាំងគេកាត់ចោលធម្មពលនុយក្លេអ៊ែរឧស្សាហកម្មនៅក្នុងប្រទេសធំធំនឹងត្រូវកាំងទាំងអស់អញ្ចឹងនយោបាយបរិស្ថាននេះមួយចំនួនជាការពិតមួយចំនួនជាការភូតកុហកយើងត្រូវដឹងរឿងហ្នឹងឧទាហរណ៍ដោយប្រទេសកម្ពុជាប្រទេសកម្ពុជាត្រូវការធម្មពលដែលគ្រប់គ្រាន់សម្រាប់ធ្វើឧស្សាហកម្មណាណាយើងមិនអាច go green បានទេពេលព្រោះក្នុងការកសាងឧស្សាហកម្មនៅកម្ពុជាយើងត្រូវតដាបតដួសប្រើធម្មពលដែលលំបាកប្រទេសទាំងអស់នៅលើโลกនេះដើម្បីនឹងកសាងឧស្សាហកម្មទំនើបបានគេតែងចាប់ផ្ដើមប្រើធម្មពលដើមគឺធម្មពលកខ្វក់តែដោយសារធម្មពលកខ្វក់នេះណាដោយសារធម្មពលកខ្វក់នេះដោយបច្ចេកវិទ្យាគេចម្រោះបានគេសម្អាតវាបានក៏បន្តប្រើតទៅទៀតយើងអត់អាចគេចពីជួអាចបានទេយើងដឹងហើយថាលាមករបស់យើងណាណាជាលាមករបស់យើងណាយើងយល់ហើយជាលាមករបស់យើងដឹងតែក្កិច
មិនដែលធម្មជាតិបង្កើតមកត្រូវមានអាមជ្ឈកៈទ្វារមួយសម្រាប់តាបន្ទោបងលាមកបើយើងយកពេទ្យវិទ្យាសាស្ត្រមកដេកកូតយើងឲ្យចិត្តអ្នកវិទ្យាសាស្ត្រគេថាដេមិនបានទេពីព្រោះវាអត់មានផ្លូវបច្ចេកញគ្រឿងលាមកហ្នឹងណាចុះបើសិនជាវិទ្យាសាស្ត្រគេបង្កើតម៉ាស៊ីនមួយហើយយកមកញាត់រន្ធកូតយើងដើម្បីនឹង recycling អាលាមករបស់យើងឲ្យទៅជាទឹកស្អាតសម្រាប់ផឹកដោយមិនឲ្យវាចេញពីខ្លួនយើងមកទេអានឹងប្រហែលជាទៅថ្ងៃមុខបាននៅពេលហ្នឹងយើងคลายទៅជាទេវតាបន្ទាប់មកទៀតឬក៏គេប្រើម្យ៉ាងទៀតគឺគេកាត់កាពះចោលហើយគេកាត់សរសៃប្រសាទមួយចំនួនកុំឲ្យយើងមានអារម្មណ៍ស្រេកឃ្លានយើងឆ្អែតដោយទេវតានៅលើឋានសួគ៌អញ្ចឹងឲ្យតែឃ្លាននឹកឆ្អែតឃ្លាននឹកឆ្អែតអាហ្នឹងទេវតាអាចដេរនគូតបានអត់ជុះអាចចេញមកហើយដេរពងសិលោបានអត់បន្ទោបងទឹកនោមចេញមកទេដោយសារអីដោយសារគេកែសោតប្រសាទរបស់ទេវតាហ្នឹងនៅក្នុងឋានសួគ៌ទេវតាហ្នឹងកើតមកមាន mechanism មួយឲ្យតា feel hungry ក៏ full ប្រហែលជាពេលហ្នឹងនៅពេលដែលមនុស្សហ្នឹងអាចឈានទៅដល់បច្ចេកវិទ្យាខ្ពស់មួយពេលស្រេកនឹកទៅបាត់ស្រេកពេលឃ្លាននឹកទៅបាត់ឃ្លានគេក៏អាចធ្វើបច្ចេកវិទ្យាមួយពេលចង់ខ្សែកាមគ្រាន់តែនឹកទៅខ្សែកាមឈប់ចង់ដូច្នេះនៅពេលដែលអារម្មណ៍និង entry ទាំងអស់របស់មនុស្សនឹងឈប់ចង់ខ្ញុំជឿថាមនុស្សក្នុងពិភពលោកត្រូវសម្លាប់ខ្លួនឯងចោលពីព្រោះអីពីព្រោះ humanity become a boring things មានន័យថាពិភពលោកមនុស្សសលោកយើងនេះវាคล้ายទៅជាការធុញទ្រាន់សម្បើមនៅពេលហ្នឹងប្រហែលជាព្រះសម្មាសម្ពុទ្ធមិនបាច់បបួលយើងទៅនិព្វាននេះពីព្រោះគ្មានអ្នកណាចង់កើតទៀតទេពីព្រោះវាអត់មានកិលេសអញ្ចឹងរឿងនេះអត់ពិតខ្ទឹមបារាំងដែលធ្លាប់ផ្សាភ្នែកអ្នកវិទ្យាសាស្ត្រខាង biology បានរកឃើញវិធីផ្សំពូជខ្ទឹមបារាំងដល់ពេលដាំទៅបានខ្ទឹមបារាំងផ្អែមហើយអត់ផ្សាភ្នែកគេយកខ្ទឹមបារាំងនឹងទៅលក់នៅតាមផ្សារអត់មានអ្នកណាទិញទៅគេឈប់បង្កើតអាខ្ទឹមបារាំងនឹងណាបន្តមកទៀតគេថាក្លិនខ្ទឹមសវាអត់សូវទេពេលញ៉ាំទៅវាធំមាត់ប៉ុន្តែនៅពេលអ្នកវិទ្យាសាស្ត្របង្កើតនៅពូជខ្ទឹមមួយដែលមិនសូវធំមាត់មនុស្សអត់ទិញស៊ីទេពីព្រោះវាអត់ធំខ្ទឹមយ៉ាងណាវិញមនុស្សបើសិនជាកាត់ពងស៊ីឡោចោលឬក៏ដេករុនកកូតមនុស្សខ្លាយទៅជាឧបករណ៍មួយដែលធុញថប់ជាទីបំផុតអញ្ចឹងនៅក្នុង social economic theory it doesn't work បងប្អូនវាអត់ទៅរួចអញ្ចឹងបន្លាស់ធាតុអាកាសផែនដីនេះខ្ញុំបញ្យលបានប៉ុណ្្នឹងខ្ញុំអធិប្បាយជូនប៉ុណ្្នឹងជាទស្សនៈរបស់ខ្ញុំលោកអ្នកព្រមក៏ព្រមលោកអ្នកមិនព្រមក៏មិនព្រមណាជាទស្សនៈរបស់ខ្ញុំឯងឥឡូវវិលមកអត្ថបទដែលគេនិយាយថា blood bricks how climate change is trapping Cambodians in modern slavery